ជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើការបង្ហាញអំពីទីតាំង showroom MG សាខា60ម៉ែត្រអញ្ចឹងអតិថិជនមួយចំនួនក៏អត់ទាន់បានដឹងទេថា MG យើងមានសាខានៅផ្លូវ60ម៉ែត្រផងដែរអញ្ចឹងចង់ដឹងថាសាខាមួយនេះមានទីតាំងនៅកន្លែងណាអាចអញ្ជើញតាមដានវីដេអូនេះផង សម្រាប់បងបងដែលធ្វើដំណើរមកពីក្រុងតាខ្មៅឆ្លងកាត់សាលាខេត្តកណ្ដាលបងបងគ្រាន់តែធ្វើដំណើរឆ្ពោះមកកាន់ស្តុបចាក់អង្រែក្រោមរួចបងបងធ្វើការបត់ឆ្វេងដៃប្រហែលជាខ្ទង់5នាទីតែប៉ុណ្ណោះនឹងមកដល់ទីតាំង showroom MG ហើយចំណែកឯបងបងដែលធ្វើដំណើរមកតាមផ្លូវ60ម៉ែត្រឆ្លងកាត់ Aeon 3ឬក៏ Aeon មានជ័យអញ្ចឹងបងបងធ្វើដំណើរតាមផ្លូវ60ម៉ែត្រនឹងរហូតមកដល់ស្តុបធំមួយនេះបងបងគ្រាន់តែធ្វើការបត់ស្ដាំតែបន្តិចនឹងមកដល់ showroom MG ដូចគ្នាឬបើសិនជាបងបងធ្វើដំណើរតាមផ្លូវ271ឆ្លងកាត់ផ្សារទំនើបជីបម៉ុង Mega Mall បងបងអាចធ្វើការឆ្លងកាត់បរិយជីបម៉ុងបានហើយមកដល់ត្រង់នេះយើងធ្វើការបត់ឆ្វេងតែបន្តិចនឹងមកដល់ស្តុបធំមួយហ្នឹងគឺយើងឆ្លងស្តុបទៅត្រង់បន្តិចគឺនឹងដល់ showroom MG ដូចគ្នា សម្រាប់បងបងដែលធ្វើដំណើរមកពីខាងច្បារអំពៅបងបងគ្រាន់តែធ្វើការឆ្លងស្ពានរួចឆ្ពោះទៅកាន់ស្ពានឱកាសបន្តមកទៀតបងបងបត់ចុះទៅខាងផ្លូវ60ម៉ែត្របងបងធ្វើដំណើរប្រហែលជាខ្ទង់10នាទីតែប៉ុណ្ណោះនឹងមកដល់ស្តុបធំមួយនេះបងបងអាចធ្វើការបត់ឆ្វេងតែបន្តិចនឹងទៅដល់ showroom MG ដ៏ស្រស់ស្អាតបាទបាទអរគុណច្រើន។